បាទសួស្តីបាទបងប្អូនអរគ្នាបាទជួបផ្សេងបងប្អូនសិស្សានុសិស្សស្ទាបអានបាទជួបគ្នាសារជាថ្មីទៀតហើយបាទជាមួយខ្ញុំបាទស៊ីថារដែលបាទនៅ unit 13ហើយបាទបងប្អូនបាទណា13បាទ13 lesson 1វានៅក្នុងនោះគឺយើងអំណានបាទ reading បាទអញ្ចឹងយើងចូលទៅក្នុងវីដេអូមេរៀនតែម្ដងទៅបាទនេះបងប្អូនមើល unit 13វាជា reading ទេបាទអំណានអញ្ចឹង lesson 1ដូចគ្នាអញ្ចឹង look at Petro's room បាទបងប្អូនស្គាល់ចំណាំបានហើយ Petro មានទេបងប្អូនបាទអញ្ចឹងនៅក្នុងPetro's room នេះមានស្អីខ្លះបាទចាំបន្តិចទៀតបានឃើញរូបភាពណាបងប្អូនណាបាទអញ្ចឹងមុននឹងបានមើលរូបភាពគឺយើងមើលពាក្យនៅក្នុងអត្ថបទយើងសិនបាទគឺពាក្យ large នេះប្រែថាធំបាទស្មើនឹង big ដែរណាបាទ large បាទនេះគឺពាក្យ furniture បងប្អូនអានថា furniture បាទគ្រឿងសង្ហារឹមដូចជាតុទូកៅអីហ្នឹងបាទគេហៅ furniture បាទ expensive នេះប្រែថាថ្លៃបាទដែលមានតម្លៃថ្លៃណាបាទ at the end of the room there is a small បាទ window បងប្អូនចេះហើយបាទនឹងជឿចិត្តចេះហើយបងអួចណាបងប្អូនណាបាទ large bed only light seeing in this room is bed there are the thing to bookcase បាទបងប្អូនមើលពាក្យ bookcase នេះគឺជាទូសម្រាប់ដាក់សៀវភៅណាបាទធ្នើមានធ្នើទេអានេះទូរបៀបទូបាទបើ shell បានធ្នើបាទ bookcase គឺទូដាក់សៀវភៅ night table គឺជាអាកូនតុបាទតុដែលយើងសម្រាប់រៀននៅពេលយប់ឬក៏អីបំភ្លឺនៅពេលយប់ណាមានអាំពូលដាក់លើតុហ្នឹងបាទនេះគឺហៅថា night table បាទតុសម្រាប់នៅពេលយប់ហ្នឹងគឺយើងអាចរៀនឬក៏អីណាតុតូចណាបាទ desk គឺតុមានថតបាទវាខុសពី table វាអត់មានថតមានអីទេបាទបើ desk มันមានថតណាបងប្អូនណាបាទ chair កៅអីបាទ dresser នេះទូដាក់ខោអាវបាទហើយនឹង clothes ខោអាវបាទយើងមើលពីshoe បាទ shoe and sock នេះស្រោមជើង shoe នេះទំនាប់ជើងបាទ under the bed shirt បាទ shirt អាវយឺត pant នេះខោខ្លីបាទយ៉ាពាក្យយើងច្រើនដែរបាទ pant បាទ pant ខោខ្លីអានេះអាន sweater ណាបងប្អូនណាបាទ sweater អាវយឺតបាទអាវយឺតដៃវែងមានកនេះណាបាទ sweater dirty នេះប្រែកខ្វក់ប្រែដិតបើនិយាយទៅ dirty underwear ចង់និយាយថាខោអាវក្នុងនេះ underwear ក៏អាវក្នុងណាបងប្អូនដូចជា Leo អាវទំនើបអីហ្នឹងគេហៅខោអាវក្នុង underwear dirty ប្រែកខ្វក់មានន័យថាដិតបើនិយាយពីខោអាវប្រឡាក់បាទខោអាវប្រឡាក់ tie បាទ tie នេះក្បាត់កបាទណាបាទ floor នេះគឺកម្រាលឥដ្ឋ suit នេះគឺរបៀបខោអាវគេមកឈុតដូចពីអាវខ្វាសេវាមានអាវធំហើយខយើងហៅ suit បាទ suit គឺខោអាវណាដែលមានខហើយអាវពឺដូចគ្នាណាបាទគេហៅ suit បាទ jacket បាទសំទោបាទ jacket នេះគឺអាវធំដែលយើងសម្រាប់ពាក់នៅក្រៅបាទ jacket អាវធំសម្រាប់ពាក់នៅខាងក្រៅ coat បាទ coat នេះគឺអាវធំដែរណាបាទអាវធំពាក់នៅក្រៅដែល coat ហើយ jacket ដូចគ្នាបាទ closet នេះគឺទូដាក់ខោអាវបាទ closet បាទទូដាក់ខោអាវ camera គឺយើងចេះហើយកាមេរ៉ាយើងថាកាមេរ៉ាតែយើងអានថា camera several នេះមួយចំនួនបាទវាអត់ច្បាស់លាស់ទេណា several មួយចំនួន photograph បាទគឺរូបថតនឹងឯងဆိုពាក្យថា photo ឬក៏ photo បាទនេះ photograph គឺរូបថត 100 បាទ large one បាទ small one dash and wall បាទ wall គឺជញ្ជាំង smiling គឺយើងចេះ laughing ចេះ crying standing ចេះហើយបាទ and sitting បាទ one thing every clear Petro like women very much Petro smart បាទពាក្យហ្នឹងគឺដូចជាអស់ clean បាទ clean គឺសម្អាតបាទសម្អាត
បាទអញ្ចឹងពាក្យយើងក៏ច្រើនគួរសមបាទវាសិតតែជានាមបាទច្រើនដែរបាទអញ្ចឹងយើងអានតិចទៅបាទអញ្ចឹងយើងមើល a look at Petro's room អញ្ចឹង it is a large room and the furniture in it isn't expensive. At one end of the room there is a small window. Next to the window is a large bed. In fact, the only large thing in his room is the bed. There are other things too. A bookcase, a small night table, a desk and a chair, a dresser, and clothes. There are shoes and socks under the bed, shirts, pants, and sweaters on the chair, dirty underwear and ties on the floor, suits, jackets, and a coat in a small closet. There are several cameras, 5 maybe 6, and photographs of women, hundreds of them, large ones and small ones on the desk and on the walls. The photographs are smiling, laughing, crying, standing and sitting. One thing is very clear. Petro likes women very, very much. Petro's mother doesn't like to go into his room. She does, of course, because she wants to clean, but she isn't happy about it. The room is full of women. He doesn't need me, she says. បាទអញ្ចឹងបងប្អូនអានតិចទៅបាទបងប្អូនមើលអានតិចមើលបាទបាទ sing ទៅនេះភ្លេច s ដែរបាទបន្តថាវ័យគឺវាពិនិត្យអត់បានច្បាស់លាស់ដែរ there are other things sing ទៅនេះត្រូវមាន s ណាបងប្អូនបាទអញ្ចឹងចង់ខ្ញុំកែលម្អបាទកុំអោយបងប្អូនខុសណាបាទខ្ញុំខុសគឺចាំខ្ញុំសរសេរបន្ថែមនៅក្នុងនោះបាទណាបាទអញ្ចឹងបងប្អូនត្រៀមហើយនៅបងប្អូនអានហើយនៅបាទហើយបងប្អូនត្រៀមប្រែហើយនៅបាទរៀនពិបាកបន្តិចក្នុងការសន្ទនានៅបងប្អូនអាចមើលវីដេអូនឹងច្រើនដងហើយរៀនប្រែរៀនអានចោះណាបងប្អូនបាទហើយក្នុងការរៀនតាមបែបវីដេអូគឺវាចឹងឯងបាទវាមិនសូវជាបានក្បោះក្បាយដូចសួរផ្ទាល់មាត់ឬក៏ដូចយើងរៀនសាលាណាបាទសួរដេញគ្នាទៅវិញទៅមកទេដូចក្នុងការបង្រៀនតាមវីដេអូនេះគឺភាគច្រើនគឺខ្ញុំតែងតែសនុំពរឲ្យបងប្អូននឹងជួយ comment បាទ comment យ៉ាងម៉េច comment កន្លែងណាមិនយល់កន្លែងណាយ៉ាងម៉េចបាទគឺចង់ឲ្យបងប្អូនឆ្លើយតបដោយ comment វិញបាទជាការល្អគឺយើង comment សួរ comment ណែនាំគ្នាមកបាទដើម្បីខ្ញុំធ្វើវីដេអូក្រោយទៀតគឺត្រូវទាំងអស់គ្នាបាទបានល្អទាំងអស់គ្នាបាទអញ្ចឹងទេបងប្អូនពួកយើងត្រៀមប្រែតែម្ដងទៅបាទហើយបងប្អូនមើល look at Petro's room មានន័យថាយើងមើលទៅបន្ទប់របស់ Petro បាទមើលទៅបន្ទប់ចំណងជើងគេថាការមើលទៅបន្ទប់របស់ Petro ណាការក្លែងមើលទៅក្នុងបន្ទប់របស់ Petro អញ្ចឹងគេដាក់ថា it isn't a large room and the furniture in it isn't expensive យើងប្រែមួយឃ្លាមមកបាទរៀងយូរបន្តិចវែងតិចហើយវីដេអូនេះណាបាទថាវាមិនមែនជាបន្ទប់ធំអីទេហើយគ្រឿងសង្ហារឹមនៅក្នុងបន្ទប់នោះ it ណាបាទនេះ it នេះគឺបន្ទប់ណាបាទនេះបានន័យថាហើយគ្រឿងសង្ហារឹមនៅក្នុងបន្ទប់ហ្នឹងក៏គ្មានអីថ្លៃដែរ At one end of the room there is a small window បាទគេថានៅខាងចុងនៃបន្ទប់ហ្នឹងបាទនៅខាងចុងនៃបន្ទប់ហ្នឹងគឺមានបង្អួចតូចមួយបាទ Next to the window is a light bed បាទគេថានៅជាប់នឹងបង្អួចគឺមានក្រេធំមួយបាទ In fact the only light thing in his room is the bed គេថាតាមពិតទៅ in fact បាទតាមពិតទៅរបស់ដែលធំជាងគេនៅក្នុងបន្ទប់របស់គាត់គឺមានតែក្រេនឹងឯងបាទបងប្អូនតាមទិននេះបាទតាមពិតទៅ
vật thô sinh vật thô rư rụt bỏ để thôngแต่មួយគាត់ចឹងនិយាយថារបស់ដែលធំតែមួយគាត់នៅក្នុងបន្ទប់របស់គាត់គឺមានតែក្រេទេ There are other things តែនេះត្រូវមាន S ណាបាទ things too បាទមានរបស់ផ្សេងច្រើនទៀតដែរដូចជាណាបាទ a bookcase a small night table a desk a chair a dresser a clothes អញ្ចឹងមានរបស់ផ្សេងខ្លះដែរដូចជាទូដាក់សៀវភៅតុរៀននៅពេលយប់បាទ a small night table តុរៀននៅពេលយប់តុដែលតុមានថតយើងហៅតុទៀតហើយបាទអានេះក៏តុនេះក៏តុណាបាទក៏តុមានថតក៏យើងមិនដែរថាអានេះតុមានថតអានេះតុអត់ថតមែនទេយើងហៅតុដែរតោះបាទហើយនឹងកៅអីហើយទូដាក់កៅអៅ dresser នេះក៏ទូដាក់កៅអៅដែរណាបងប្អូនបាទដូច closet ដែរបាទ and clothes ហើយនឹងសម្លៀកបំពាក់បាទ there are shoes and socks under the bed shirts pants and sweaters on the chair dirty underwear and ties on the floor suits jackets and a coat in a small closet បាទចាំមើលណាយើងប្រែមួយបាទមានទំនាប់ជើងហើយនឹងស្រោមជើងជាច្រើននៅក្រោមបាទយើងថាជាច្រើនចាំព្រោះវាច្រើនគូបាទមានទំនាប់ជើងហើយស្រោមជើងជាច្រើនគូនៅក្រោមក្រេបាទនៅក្រោមក្រេវាញ៉ៃណាស់បន្ទប់គាត់ណាបាទនៅក្រោមក្រេអាវយឺតច្រើនណាបាទអាវយឺតខខ្លីហើយនឹងអាវយឺតសាច់អំបោះណាបាទអា sweater អាវយឺតដៃវែងចឹងទៅមានកដូចកអស V កបើកអីណាបាទនៅលើកៅអីហើយអាខោទំនាប់អាវទំនាប់នោះមានន័យថាតង់លីអូតង់អាវពាក់ក្នុងអីគេហៅ underwear ណាបាទបងប្អូនបាទអញ្ចឹងអាខោអាវទំនាប់ដិតឬក៏កខ្វក់ហើយនឹងកវ៉ាត់កននៅលើកម្រាលឥដ្ឋទាំងអស់បាទខោអាវយើងហៅកៅអៅឈុតបាទ suit នេះគឺខោហើយអាវមានពើដូចគ្នារៀងដូចគ្នាអញ្ចឹងណាបាទកៅអៅឈុតពាក់អាវពាក់ក្រៅហើយនឹងអាវធំហ្នឹងគឺនៅក្នុងទូដាក់កៅអៅដ៏តូចមួយបាទអញ្ចឹងប្រែមួយអញ្ចឹងបងប្អូនតាមទាន់ទេបងប្អូនណាបាទ There are several cameras 5 maybe 6 and photographs of women 100 of them large ones and small ones on the desk and on the walls យើងយក termination ទៅបាទអញ្ចឹងថាមានកាមេរ៉ាខ្លះបាទ several នេះវាអត់ប្រកបទេយើងថាខ្លះបាទមានកាមេរ៉ាមួយចំនួនបាទ5ទៅ6បាទ5 maybe 6វាអត់ច្បាស់ទេចង់និយាយថា5ប្រហែលជា6អញ្ចឹងយើងថា5ទៅ6បាទកាមេរ៉ាណាបាទមានកាមេរ៉ា5ទៅ6គ្រឿងហើយរូបថតស្រីបាទសិតតែរូបថតស្រីនេះបាទ photograph of women បានន័យថារូបថតរបស់មនុស្សស្រីបាទរូបថតស្រីជាច្រើនបាទរាប់រយបាទ100 of them ណាបានន័យថារាប់រយសន្លឹកបាទ 100 of them នេះគឺជំនួសឲ្យ photograph of women ឯងបាទណាបាទមានរូបថតមនុស្សស្រីជាច្រើនរាប់រយសន្លឹកមានអាតូចមានអាធំនេះបាទ light ones មានអាធំ and small one មានអាតូចបាទនៅលើកៅអីនៅលើអា desk នៅលើតុផងនៅលើជញ្ជាំងផងជញ្ជាំងគឺបិទណាបាទនៅលើតុ desk នេះណាបាទគឺនៅលើតុផងបិទនៅលើជញ្ជាំងផងបាទ The photographs are smiling laughing crying standing and sitting បាទរូបភាពទាំងអស់នោះមានញញឹមមានសើចមានយំមានអង្គុយមានឈរអញ្ចឹងណាបាទមានឈរមានអង្គុយបាទOne thing is very clear ថាមានតែរឿងមួយទេដែលវាច្បាស់បំផុតហ្នឹង Petro likes women very very much ថា Petro ហ្នឹងគឺឈួតនឹងមនុស្សស្រីបណ្ដោយបែរតែចូលចិត្តមនុស្សស្រីខ្លាំងណាស់បាទឈួតនឹងស្រីបណ្ដោយ Petro បាទរឿងមួយដែលបញ្ជាក់ច្បាស់បំផុតហ្នឹងគឺ Petro ជាមនុស្សដែលឈួតនឹងស្រីបាទយើងនិយាយចឹងទៅបាទ Petro's mother doesn't like to go into his room ថាម្ដាយរបស់ Petro ហ្នឹងគាត់មិនចូលចិត្តចូលទៅក្នុងបន្ទប់គាត់ទេShe does, of course, because she wants to clean, but she isn't happy about it. គាត់ថាម្ដាយរបស់ Petro គឺមិនចូលចិត្តចូលទៅក្នុងបន្ទប់របស់គាត់ទេថា She does, of course មានន័យថាគាត់នៅតែទៅអញ្ចឹងណាបាទគាត់នៅតែអញ្ចឹងវាព្រោះគាត់ចង់ទៅសម្អាត
ប៉ុន្តែគាត់មិនពេញចិត្តរឿងនឹងទេបាទគាត់មិនពេញចិត្តទៅទេអញ្ចឹងនិយាយទៅណាគាត់មិនពេញចិត្តចូលទៅបន្ទប់នឹងទេគាត់ត្រូវទៅព្រោះថាគាត់ត្រូវទៅសម្អាតអញ្ចឹងអាកន្លែង the room is full of women he doesn't like សំទោសបាទ he doesn't need me she says អញ្ចឹងក្នុងសញ្ញាបត់សញ្ញាបើកនេះគឺយើងប្រែថាគាត់និយាយថានេះនាងនិយាយថាគាត់និយាយថាគឺគាត់ហ្នឹងគឺម្ដាយរបស់ពីត្រូណាគាត់និយាយថាយើងប្រែគាត់និយាយថាមុនណាគាត់និយាយថាបន្ទប់ពោពេញទៅដោយមនុស្សស្រីគេឬក៏កូនខ្ញុំហ្នឹងគាត់មិនត្រូវការខ្ញុំទេបាទគាត់និយាយថាអញ្ចឹងណាបាទអញ្ចឹងបងប្អូនយ៉ាងម៉េចដែរបាទបងប្អូនតាមទាន់ទេបាទយល់ទេបាទរៀងវែងតិចហើយណាបងប្អូនណាបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងឯងណាបងប្អូនអាចមើលវីដេអូនឹងច្រើនដងហើយរៀនប្រែរៀនអានទៅបាទបងប្អូនមិនច្បាស់កន្លែងណាអាច comment សួរខ្ញុំមកបាទខ្ញុំនឹងឆ្លើយតបទៅតាមអ្វីដែលខ្ញុំអាចធ្វើទៅបានបាទអរគុណបាទសម្រាប់ការទេសនាវីដេអូតាំងពីដើមរហូតដល់ចប់បាទហើយសូមឲ្យបងប្អូនជួយជាគំនិតមកបាទបងប្អូនកុំឲ្យស្ងាត់ស្ងៀមអីណាកុំឲ្យបានតែមើលបានតែអីហើយបងប្អូនទុកវាចោលមិនសួរមិននាំក៏ពិបាកដែរបាទការរៀនគឺយើងត្រូវតែសួរនាំត្រូវសួរដេញគ្នាជាងឯងបាទណាបាទអញ្ចឹងអរគុណបងទៀតបាទសម្រាប់ការទេសនាវីដេអូតាំងពីដើមរហូតដល់ចប់ហើយខ្ញុំបាទស៊ីថាសូមអរគុណសូមជម្រាបលាបាទអរគុណច្រើន